ចាសស្វាគមន៍មកកាន់វគ្គបន្តទៀតនៃកម្មវិធីដំណឹងពេលព្រឹកយើងខ្ញុំនៅតាមបន្តផ្ដល់ជូនលោកអ្នកនៅព័ត៌មានអាចជ្រើននៅក្នុងវគ្គនេះទស្សនិកជនសមាគមអ្នកជិះកង់ខេត្តស្វាយរៀងគឺបានប្រកាសទទួលស្គាល់សាខាអ្នកជិះកង់ដើម្បីសុខភាពនិងការអភិវឌ្ឍស្រុកក្រុងទាំង8និងវរៈទាំង2 បញ្ជាក់ថាពិធីប្រកាសទទួលស្គាល់សាខាសមាគមអ្នកជិះកង់ដើម្បីសុខភាពនិងការអភិវឌ្ឍទាំង8ស្រុកក្រុងនិងវរៈទាំង2ដែលពិធីនេះបានប្រព្រឹត្តធ្វើឡើងនៅស្នងការដ្ឋាននគរបាលខេត្តស្វាយរៀងថ្ងៃទី17ខែកក្កដាក្រោមវត្តមានលោកដើមស្នេហ៍តូកង្ខូនប្រធានសមាគមនិងលោកហែមពិសិដ្ឋអនុប្រធានសមាគមអ្នកជិះកង់ដើម្បីសុខភាពនិងការអភិវឌ្ឍខេត្តដែលមានការអញ្ជើញចូលរួមពីលោកស្រីជាសមាជិកសមាជិកាអ្នកជិះកង់ប្រមាណជាង 200 នាក់ក្នុងការអភិវឌ្ឍខេត្តគឺបានថ្លែងបញ្ជាក់ប្រាប់ សមាជិកម្នាក់ម្នាក់គឺមានភាពស្និទ្ធស្នាលរួមនឹងការឧបត្ថម្ភសម្លៀកបំពាក់ពិសេសការផ្តល់កង់មួយចំនួនដល់សមាជិកសមាគមត្រូវបានបង្កើតឡើងដែលមានច្បាប់ត្រឹមត្រូវសមាគមបានទទួលឲ្យសមាជិកថ្មីចូលរួមបន្ថែមរហូតដល់ទៅជាង300នាក់នាពេលបច្ចុប្បន្ននេះលោកបន្ថែមថាសមាគមអ្នកជិះកង់ដើម្បីសុខភាពនិងការអភិវឌ្ឍដែលបង្កើតឡើងមានគោលបំណងបី សំខាន់គឺទី1ដើម្បីបង្កើនសុខភាពដល់ខ្លួនរបស់អ្នកជិះកង់ទាំងអស់គ្នា សមាគមអ្នកជិះកង់ដើម្បីសុខភាពនិងការអភិវឌ្ឍខេត្តបច្ចុប្បន្នបានចូលរួមអភិវឌ្ឍវិស័យកីឡានៅក្នុងខេត្តបន្ថែមលើវិស័យកីឡាផ្សេងៗទៀតហើយមានបរតចូលរួមពីមួយថ្ងៃទៅមួយថ្ងៃមានការកើនឡើងគណៈដែលសមាគមជ្រើសរើសសមាគមចូលរួមមិនប្រកាន់និន្នាការនយោបាយហើយពេលឈប់សមាជិកម្នាក់ៗចង់ឈប់ត្រូវមកដាក់ពាក្យសុំឈប់ពីសមាគមដែលបានកំណត់ អញ្ចឹងដូចនេះខ្ញុំបានបញ្ជាក់ជូនដល់ទស្សនិកជនអំបីមិញនេះអញ្ចឹងសម្រាប់គោលបំណងនៅក្នុងការបង្កើតនៅសមាគមអ្នកជិះកង់ដើម្បីសុខភាពនិងការអភិវឌ្ឍប្រចាំខេត្តស្វាយរៀងគឺនៅក្នុងគោលបំណង3សំខាន់ទី1គឺបង្កើននៅសុខភាពតខ្លួនរបស់អ្នកជិះកង់បង្កើននៅការសប្បាយរីករាយនិងតេទៀងភ្នៀវទាំងតេទៀងប្រជាប្រដ្ឋទស្សនាកំសាន្តរួមនិងបំផុសឲ្យយុវជនចំនួនក្រោយជាពិសេស ចលនាអមនុស្សចាស់ចេះជីកង់តែប៉ុតជីកង់នេះគឺជាការហាត់ប្រាណមួយដែរបើទោះបីជាដបងមកយើងអាចដើរបានជីយើងជីទៅវាចុករយប៉ុន្តែវាអាចនឹងជួយបង្កើនសុខភាពហើយក៏ជាការកំសាន្តដែរនៅពេលដែលគាត់ទៅនេះគាត់ជីកង់តាមផ្លូវទៅគាត់អាចទស្សនាបានហើយវាជាបរិយាកាសមួយថ្មីទៀតសម្រាប់សុខភាពរបស់គាត់បាទធ្វើឲ្យរាងកាយមាំមួនហើយអ្វីសំខាន់គឺនៅពេលដែលយើងធាក់កង់ទៅកាយសម្បទាបើយើងក៏រឹងមាំតាមនឹងហើយបញ្ញារបស់យើងក៏
ដែរដែលយើងចូលរួមកាត់បន្ថយពីបរិស្ថាននៅផ្សែងអាប់ចេញពីគ្រឿងម៉ាស៊ីនផងដែរដែលជារឿងមួយដែលធ្វើឲ្យសុខភាពនៅក្នុងប្រតិកម្មជាតិរបស់យើងក៏កាន់តែល្អពីព្រោះថាប្រជាពលរដ្ឋស្រឡាញ់សុខភាពច្រើនហើយបណ្ដាភ្ញៀវទេសចរដែលគាត់ធ្វើដំណើរទៅលេងស្រុកយើងក៏គាត់បានមើលឃើញអំពីប្រជាជនកម្ពុជាស្រឡាញ់សុខភាពហើយនឹងការចូលរួមជិះកង់យ៉ាងច្រើនផងនោះដែរអរគុណប្រិមត្តទីមត្រីចាប់អារម្មណ៍ទៅនឹងព័ត៌មានបន្ថែមទៀតតកតងទៅនឹងការដាំបាទនៅដើមឈើជាច្រើនថែមទៀតដែលជាពិសេសគឺដាំដើមកង្កោកតែម្ដងបាទនៅឯខាងជុំវិញប្រាសាទនគរបាជ័យនៅក្នុងខេត្តកំពង់ចាមប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ប្រាសាទនគរបាជ័យបានបញ្ចេញស្នាមញញឹមសប្បាយរីករាយប្រកបដោយភាពស្និទ្ធស្នាលគណៈដែលអភិបាលខេត្តកំពង់ចាមគឺឯកឧត្តមអ៊ុនចន្ទានៅថ្ងៃទី17ខែកក្កដាម្សិលមិញនេះ
ban cho tờ mờ pi sự mật phò tham ấy sờ láng môi còn lại tiết cứ cá sát tháp na phơi bê tông mực sai đại miên bờ vai nó mà pon bầm pi rồi đập mai rồi ai tận bờ vai bằng mũi mai nơi pot trung bình bờ sàn là cọ bà cháy sát nông khum ẩm bơ sọc cầm phong xếp hay cầm phong chám đầm bay tìm điệp chom đam côn chử bà bầm man chieng buôn rồi đám bà nè thà đằng quả ngáo tại mờ đong nơi om song hàng phơi nu មន្ត្រីសាឡាខេត្តកំពង់ចាមបានបញ្ជាក់ដឹងថាគម្រោងសាងសង់ផ្លូវបេតុងមួយខ្សែនេះគឺប្រើប្រាស់កញ្ចប់ថវិការបស់រដ្ឋាភិបាលខេត្តកំពង់ចាមឆ្នាំ2020ដើម្បីឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានសម្រាប់ធ្វើដំណើរឆ្លងកាត់នឹងការដឹកកសិផលផ្សេងៗទៅកាន់ទីផ្សារនោះម្យ៉ាងវិញទៀតផ្លូវមួយខ្សែនេះគឺជាខ្សែក្រវ៉ាត់ព័ទ្ធជុំវិញប្រាសាទបុរាណរបស់ខេត្តកំពង់
នាកំសាន្តនៅរមណីយដ្ឋានប្រវត្តិសាស្ត្រមួយនេះដែលបច្ចុប្បន្នក្រុមហ៊ុនទទួលការសាងសង់គម្រោងនេះក៏សម្រេចការសាងសង់បានប្រមាណជាង 99% ទៅហើយដែរគឺការចាក់ដីបំពេញប្រអប់សងខាងផ្លូវតែប៉ុណ្ណោះបានន័យថាសកម្មភាពបានចិត្តរួចរាល់ហើយជាមួយគ្នាផងដែរឯដប់អភិបាលខេត្តក៏បានណែនាំទៅដល់មន្ទីរកសិកម្មរុក្ខាប្រមាញ់នៃសាខាខេត្តកំពង់ចាមឲ្យត្រៀមរៀបចំកូនកង្កោប្រមាណជាង400ដើមសម្រាប់ដាំនៅអមសងខាងផ្លូវនេះក្នុងនោះលោកឆៃស៊ីថនបាទលោកក៏បានបដិញ្ញាចិត្តឲ្យនឹងផ្សព្វផ្សាយជូនទៅដល់ប្រជាពលរដ្ឋផងដែរឲ្យចូលរួមថែរក្សានៅសមិទ្ធផលមួយនេះឡើងដើម្បីប្រាប្រាស់ជាផ្លូវមានភាពយូរអង្វែងទៅមុខហើយសូមបញ្ជាក់ថាផ្លូវបេតុងប្រវែង1700ម៉ែត្រទទឹង6ម៉ែត្រនេះគឺសាងសង់ជុំវិញប្រាសាទនគរបាជ័យដែលផ្លូវមួយខ្សែនេះប្រាប្រាស់ថាវិការរបស់រដ្ឋបាលខេត្តហើយផ្លូវមួយខ្សែនេះត្រូវសាងសង់រៀបរាល់ជាស្ថាបពរក្នុងនោះអាជ្ញាធរខេត្តគឺថាមានគម្រោងនឹងដាំដើមកង្កោអមសងខាងនេះតែម្ដងនៅពេលចាប់ចាប់នេះអញ្ចឹងនឹងទទួលបានសមិទ្ធផលថ្មីទៀតហើយការចូលរួមក្នុងការថែរក្សានិងការអភិរក្សធនធានធម្មជាតិរបស់យើងក៏នឹងកើតមានថែមទៀតដែរហើយយើងដឹងហើយដើមឈើគឺជាប្រភពមួយដែលនាំឲ្យមានទឹកភ្លៀងក៏ដូចជាបរិស្ថានល្អប្រសើរពណ៌បៃតងខៀវស្រស់ល្អហើយក៏ជាជំរកនៃមនុស្សទាំងឡាយមិនថាសត្វនេះទេគឺថាតែងតែមានការជ្រកក្រោមដើមឈើនៅពេលដែលមានអាកាសធាតុក្តៅជាដើមនោះបាទចាសទស្សនិកជនជាការពិតពាក់ព័ន្ធទៅនឹងការរៀបចំនៅហេដ្ឋារចនាសម្ព័ន្ធជាច្រើននៅក្នុងខេត្តកំពង់ចាមក្រោមការដឹកនាំរបស់អាដាមអភិបាលខេត្តគឺបានធ្វើការអភិបាលជាបន្តបន្ទាប់ដើម្បីលំអនៅសភនភាពរបស់ទីក្រុងកំពង់ចាមឬក៏ខេត្តកំពង់ចាមទាំងមូលដើម្បីប្រគល់បច្ចេកទេសដើម្បីទទួលបាននៅការរំដួលបៃតងដែលចាត់ទុកថាជាទីក្រុងស្អាតហើយបើយើងនិយាយអំពីវិស័យទេសចរវិញនៅក្នុងអំឡុងពេលដែលរាជរដ្ឋាភិបាលកម្ពុជាដែលអនុញ្ញាតឲ្យមន្ត្រីរាជការប្រជាពលរដ្ឋឈប់សម្រាករយៈពេល5ថ្ងៃបូករួមទាំងសប្តាហ៍2ដងចាបូកទៅគឺ9ថ្ងៃដែលអាចឈប់សម្រាកបានសងនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនាពេលកន្លងមកនេះសមាគមអទេសជកម្ពុជាក៏បានអំពីវនីលជូនតដល់ប្រជាពលរដ្ឋដែលជាភ្ញៀវទេសចរនៅក្នុងស្រុកសូមងាកមកចាប់អារម្មណ៍មកទទួលសេវាទេសចរនៅក្នុងស្រុកទៅលេងកំសាន្តនៅតំបន់រមណីយដ្ឋានផ្សេងៗនៅក្នុងឱកាសនៃពិធីបុណ្យនៅក្នុងឱកាសនៃថ្ងៃឈប់សម្រាករយៈពេល9ថ្ងៃនេះដោយសារតែវាជាផ្នែកមួយជួយជំរុញបន្ថែមទៀតតាមរយៈការទៅទិញនៅកញ្ចប់សេវាទេសចរដោយសារតែយើងអាចដឹងថាតំបន់រមណីយដ្ឋានជាច្រើននៅក្នុងប្រទេសកម្ពុជាគឺមានច្រើនបើសិនជាយើងទិញនៅកញ្ចប់សេវាទេសចរពីទីភ្នាក់ងារទេសចរគឺអាចបានទៅដល់នៅកន្លែងទេសចរដែលយើងមិនបានដឹងហើយក៏មានចាស់ពេលវេលាគ្រប់គ្រាន់ទៅតាមការរៀបចំរបស់កញ្ចប់សេវាទេសចរដែលយើងបានទិញពីទីភ្នាក់ងារទេសចរនោះផងដែរប៉ុន្តែអ្វីដែលសំខាន់ទន្ទឹមនឹងការអំពាវនាវនេះសមាគមទេសចរកម្ពុជាក៏បានបញ្ជាក់ថារាល់កញ្ចប់សេវាទេសចរដែលប្រជាពលរដ្ឋដែលជាភ្ញៀវទេសចរនៅក្នុងស្រុកទិញហើយធ្វើដំណើរកំសាន្តតាមទីភ្នាក់ងារទេសចរទាំងអស់នោះគឺអនុវត្តទៅលើការណែនាំរបស់ក្រសួងសុខាភិបាលតាមរយៈការទប់ស្កាត់ការរាលដាលនៃវីរុស COVID-19 ឧទាហរណ៍ជាក់ស្ដែងដូចជាពីមុនធ្លាប់ជិះរថយន្តមួយរថយន្តហ្នឹងគឺ20នាក់ប៉ុន្តែឥឡូវនេះកាត់បន្ថយ10នាក់អញ្ចឹងយើងសួរថាវាមានប្រយោជន៍អីខ្លះសម្រាប់ដែលយើងទិញសេវាកញ្ចប់សេវាទេសចរនៅក្នុងស្រុកទីមួយយើងអាចមានប្រយោជន៍ច្រើនមានន័យថាយើងអាចចំណាយពេលវេលាប្រហែលថ្ងៃហ្នឹងគឺគ្រប់គ្រាន់ហើយអាចនឹងចំណាយលុយតិចទៀតដោយសារកញ្ចប់ថវិកាហ្នឹងគឺបានគិតគូររួចអស់ហើយឧទាហរណ៍ថាទៅខេត្តសំរាបយើងចំណាយពេល
ពីយប់3ថ្ងៃទេប៉ុន្តែយើងអាចទៅមើលប្រាំងប្រាសាទឬក៏តំបន់រមណីយដ្ឋានណាផ្សេងទៀតដែលយើងមិនធ្លាប់ស្គាល់ហើយក៏ជាផ្នែកមួយឲ្យចាប្រកប្រាក់ចំណូលបន្ថែមទៀតទៅលើវិស័យទេសចរឬក៏ទៅដល់ទីភ្នាក់ងារទេសចរផងដែរចាអញ្ចឹងជាការអំពាវនាវបន្ថែមទៀតនៅក្នុងឱកាសនៃថ្ងៃឈប់សម្រាករហូតដល់9ថ្ងៃនេះប្រជាពលរដ្ឋអាចងាកមកចាប់អារម្មណ៍ទិញសេវា ចាស់ទេសចរតាមរយៈទីភ្នាក់ងារទេសចរបានដូចខ្ញុំបញ្ជាក់ជូនដល់ទស្សនិកជនចឹងតំបន់រមណីយដ្ឋានជាច្រើននៅក្នុងប្រទេសកម្ពុជាតែប៉ុន្តែយើងដឹងថាខេត្តសៀមរាបមានអង្គវត្តប៉ុន្តែយើងអត់ដឹងថារមណីយដ្ឋានឬក៏កន្លែងណាផ្សេងៗទៀតមានអ្វីដែលគួរជាទីចាប់អារម្មណ៍ថាយើងអាចទៅលេងកំសាន្តបាននោះទេអញ្ចឹងជាផ្នែកមួយជួយជំរុញនៅកំណើនទេសចរនៅក្នុងអំឡុងជំងឺកូវីដ-19នេះសម្រាប់វិស័យទេសចរនៅកម្ពុជាចា៎